បាទសួស្តីពុកម៉ែមេមីងបងប្អូនទាំងអស់គ្នាជាទីគោរពនិងរាប់អានហើយក៏សូមស្វាគមន៍សម្រាប់ការវិលត្រឡប់មកកាន់វីដេអូថ្មីបងប្អូនណាអញ្ចឹងវីដេអូនេះគឺជាដំណឹងមួយដែលតែថ្មីក្តៅនេះទេបងប្អូនទាំងអស់គ្នាដែលសៀមឥឡូវនេះគឺកំពុងតែជួបជាមួយនឹងរបស់ពិតឯបងប្អូនទាំងអស់គ្នាឥឡូវបើសិនជាបងប្អូនចង់ដឹងថាតើសៀមមានរឿងរ៉ាវជួបរបស់ពិតអ្វីខ្លះនោះសូមបងប្អូនចូលទៅតាមដានទស្សនាជាមួយនឹងអេដមីនទាំងអស់គ្នាបងប្អូនមុននឹងចូលទៅតាមដានទស្សនាអេដមីនសូមជាប់ទៅជាមួយបន្តិចដូចជាមួយរយៈមុនដូចជាសៀមបានវិកំតិចរូបសំណាក់ដូចជាតកតងជាមួយសាសនាហិណ្ឌូបងប្អូនឥឡូវនេះគឺកំពុងតែប៉ះពាល់ទៀតឯងប៉ុន្តែម្ដងនេះគឺប៉ះពាល់ជាមួយនឹងមូស្លីមបងប្អូនឥឡូវយើងទៅតាមដានទស្សនាជាមួយអេដមីនទាំងអស់គ្នាបងប្អូនណាបងប្អូនអរគ្នារឿងនេះគឺពិតជាល្អខ្លាំងមែនទែនដែលពួកយើងជាប្រជាជនខ្មែរគួរតែចែករំលែកទៅកាន់ពិភពលោកឲ្យបានឃើញថាសន្តានរបស់ពួកសត្វសៀមគឺជាសន្តានថ្មិលអត់សាសនាដែលតែងតែប្រមាថមើលងាយទៅដល់សាសនាដទៃជាក់ស្ដែងដោយករណីនៃរឿងនេះដែរគឺកើតឡើងនៅក្នុងប្រទេសសៀមកាលពីថ្ងៃ10ខែ5 2026គឺមានបរិសុទ្ធជនជាតិសៀមម្នាក់មានភេទទី3គឺបានស្លៀកពាក់ប្រមាថមើលងាយទៅដល់សាសនាមូស្លីមហើយក៏បង្កើតចេញជាកំហឹងទៅដល់ប្រជាជនមូស្លីមជាច្រើននៅក្នុងប្រទេសសៀមនិងចូលរួមមានរហូតដល់ម៉ាឡេស៊ីឥណ្ឌូនេស៊ីរួមជាមួយនឹងអារ៉ាប់ក៏មានដែរដោយសារតែបរិសុទ្ធជាភេទទី3នេះគឺបានធ្វើអាកប្បកិរិយាឆ្លើយខ្លាំងមែនទែននិងបានសោកចំអកទៅដល់សាសនាមូស្លីមគេតោះបងប្អូនអរគ្នាសូមជួយ share ចែករំលែកវីដេអូខ្ញុំម្នាក់មួយផងនិងកុំភ្លេចជួយ follow page ខ្ញុំផងណានិងចូលមកស្ដាប់ព័ត៌មាននេះជាមួយខ្ញុំថាតើបរិសុទ្ធនេះមានអាកប្បកិរិយាឆ្លើយយ៉ាងណាជាមួយនឹងការបង្កើតកំហឹងដ៏ខ្លាំងនិងកំពុងតែមានភាពល្បីខ្លាំងមែនទែនទៅតាមបណ្ដាដែលមានប្រជាជនមូស្លីមរស់នៅคัมภีร์อัลกุรอานนะครับทำให้ชาวมุสลิมหลายคนนั้นไม่พอใจคุณผู้ชมครับบุกไปล้อมจับตัวถึงซอยรามคำแหง53นะครับลองดูเรื่องนี้หน่อยครับเนี่ยฮะคือต้นเรื่องครับเหตุการณ์นี้เนี่ยมาจากที่สาว LGBTQ+ ครับรู้จักกันในชื่อว่าเลาะหรือว่ามาดามนะฮะแต่งหน้าแล้วใส่ชุดฮิญาบแล้วไลฟ์ติ๊กต็อกครับคุณผู้ชมครับมีการพูดคุยภาษามลายูท้องถิ่นกับทาง FC มีกริยาท่าทางที่ไม่เหมาะสมอย่างเช่นนำเอาบทสวดในคัมภีร์อัลกุรอานนี่นะครับมาดัดแปลงเป็นคำล้อเลียนหยาบคายแล้วก็ล้อเลียนนะครับเรื่องการแต่งกายของชาวมุสลิมทำให้เกิดបងប្អូនបានឃើញប្រជាជនមូស្លីមដែលនៅក្នុងប្រទេសសៀមបានប្រមូលផ្ដុំគ្នារាប់ម៉ឺននាក់នៅលើផ្លូវមួយដែលមានឈ្មោះថារ៉ាតកំផេង53នេះទេគឺកើតឡើងពីកំហឹងដ៏មហិមារបស់ពួកគាត់ដែលត្រូវបានបរិសុទ្ធជនជាតិសៀមថៃនេះធ្វើការប្រមាថដោយនៅក្នុងការ live របស់បរិសុទ្ធជាភេទទី3នេះគឺ live ដោយយកកសែងសម្រាប់ស្ត្រីជនជាតិមូស្លីមយកមកសទូលហើយក៏សូត្រធម៌ប្រមាថទៅដល់ព្រះរបស់ប្រជាជនមូស្លីមសូត្រធម៌លេងសើចរបស់ភេទទី3នេះគឺជាការប្រមាថទៅដល់ប្រជាជនមូស្លីមនិងទៅដល់ព្រះរបស់អ្នកដែលកាន់សាសនាអ៊ីស្លាមនេះខ្លាំងមែនទែនហើយនៅក្នុងការ live នោះដែរក៏មានប្រជាជនមូស្លីមចូលមក comment ជាច្រើនថាកុំឲ្យធ្វើអាកប្បកិរិយាអញ្ចឹងកុំ live យកព្រះគេមកលេងសើចយកទំនៀមទម្លាប់ប្រពៃណីដែលគេប្រកាន់ខ្ជាប់យ៉ាងល្អនេះយកមកលេងសើចក្នុងការ live នេះវាមិនសមរម្យទេបងប្អូនដឹងទេថាបរិសុទ្ធជាភេទទី3នេះគឺវាឆ្លើយខ្លាំងមែនទែនគឺវាបានសើចចំអកជាមួយអាកប្បកិរិយាឌឺដងទៅកាន់ប្រជាជនមូស្លីមនឹងទៀតហើយគេក៏បាននិយាយថាបើសិនជាអ្នកឯងមិនព្រមលុបការ live នឹងទេមិនព្រមបញ្ឈប់សកម្មភាពរបស់អ្នកឯងទេអ្នកឯងនឹងត្រូវជួបរឿងដែលវាថាគេនឹងធ្វើគេមិនព្រមឲ្យនៅស្ងៀមទេជាមួយនឹងអាកប្បកិរិយាប្រមាថមើលងាយដល់សាសនាគេនិយាយរួមទៅពួកយើងជាប្រជាជនខ្មែរប្រកាសជាបានដឹងហើយថាជនជាតិសៀមឬក៏ថៃនេះគឺជាពួកថ្មិលអត់សាសនាអញ្ចឹងវាដឹងទេថាការដែលគេគោរពបូជាព្រះរបស់គេគឺគេប្រកាន់ខ្ជាប់ល្អណាស់ជាពិសេសបងប្អូនប្រជាជនមូស្លីមឬក៏បងប្អូនជនជាតិចាមគឺគាត់តែងតែស្រឡាញ់និងគោរពបូជាព្រះគាត់ដល់ខ្ជាប់ខ្ជួនគាត់គឺជាសាសនាមួយដែលគាត់គោរពបានល្អមែនទែនរហូតដល់មានករណីនេះឡើងមកដោយសារតែគាត់ទប់កំហឹងជាមួយនឹងការឆ្លើយរបស់បរិសុទ្ធជាភេទទី3នេះបានទេបងប្អូនដឹងទេមនុស្សរាប់ម៉ឺននាក់បានទៅចូលរួមជាមួយនឹងការទៅទាមទារយកបរិសុទ្ធនឹងមកចាត់ការតាមផ្លូវច្បាប់សាសនារបស់គាត់ហើយក៏មាននៅក្នុងនោះក៏មានម៉ាឡេឥណ្ឌូនេស៊ីអារ៉ាប់អីក៏បានមានកំហឹងខ្លាំងមែនទែនតាម social media ជាមួយនឹងប្រតិកម្មរបស់ជនជាតិសៀមដែលមានភេទទី3នេះបានធ្វើប្រមាថទៅដល់ពួកគាត់បងប្អូនវាគឺជារឿងមួយដែលមិនធម្មតាទេប្រជាជនរាប់ម៉ឺននាក់បានទៅដល់មុខហាងរបស់បរិសុទ្ធម្នាក់ហ្នឹងហើយគេក៏បានទាមទារឲ្យវានេះចេញមកជួបជាមួយនឹងការនិយាយគ្នាថាតើហេតុអ្វីសកម្មភាពវាហ៊ានធ្វើប្រមាថដល់សាសនារបស់គេវាត្បូងត្បូងចេញមកទេបងប្អូនអរគ្នាវាអត់ចេញជួបគេហើយវា live ឌឺដងដាក់គេទៀតបាទហើយបងប្អូនទាំងគ្នាអញ្ចឹងតើតើជាមួយនឹងរឿងរ៉ាវនេះគឺសៀមគឺជួបនឹងរឿងអាម៉ាស់ទៀតដែរបងប្អូនទាំងគ្នាបើនិយាយទៅតើតើជាមួយនឹងជនជាតិសៀមនេះគឺវាដូចជាអត្តចរិតរបស់ប្រជាជនសៀមគឺមើលទៅដូចជាគ្មានសិលធម៌អីសោះបងប្អូនទាំងគ្នាគឺគ្មានគ្មានសុជីវធម៌គ្មានសិលធម៌ក្នុងការរស់នៅអីសោះបងប្អូនទាំងគ្នាគឺតែងតែបង្កភាពរញ៉េរញ៉ៃបាទហើយឥឡូវនេះទៅមាក់ងាយទៅសាសនាគេទេបងប្អូនទាំងគ្នាហើយម្ដងនេះក៏មិនខុសពីមុនដែរបងប្អូនទាំងគ្នាតើតើជាមួយនឹងការប្រមាថសាសនារបស់បាទប្រទេសដទៃផ្សេងដែលលោកតែងតែគោរពបូជាបាទស្រឡាញ់គោរពណាស់បងប្អូនទាំងគ្នាហើយដល់ពេលដែលឃើញទង្វើរបស់ជនជាតិសៀម
វាទៅយកបាទវាយកទៅយកកសែងយកទៅលេងសើចបែបនេះគឺលោកគឺប្រកាន់ណាបងប្អូនទាំងគ្នាហើយនេះហើយគឺជាលទ្ធផលនៃការលេងដោយបាទលេងសើចដោយមិនដឹងថាតើលទ្ធផលចុងក្រោយបែបណាឥឡូវនេះឃើញទេបាទប្រទេសកំពុងតែវឹកវរហើយមានរឿងបាទនេះវាទៅកើតជារឿងមួយផ្សេងទៀតបងប្អូនទាំងគ្នារឿងពីមុននោះមិនទាន់ជាយ៉ាងម៉េចយ៉ាងម៉ាផងមិនទាន់បានស្ងប់ស្ងាត់ស្រួលបួផងឥឡូវនេះគឺបាទវាបង្កើតភាពចលាចលនៅតកតងជាមួយនឹងការប្រមាថសាសនាគេផ្សេងមួយទៀតបងប្អូនទាំងគ្នានេះហើយគឺជាចរិតសន្តានរបស់អាចារ្យសៀមបងប្អូនទាំងគ្នាបាទហើយតកតងជាមួយរឿងនេះវាគឺជារឿងអាម៉ាស់ហើយបងប្អូនទាំងគ្នាឥឡូវយើងទៅតាមដានទស្សនាជាមួយនឹងការបកស្រាយរបស់ idol យើងបន្តទៅទៀតបងប្អូនណាដែលកំហឹងរបស់គេកាន់តែផ្ទុះទៅបងប្អូនគេសម្រុកចូលទៅហ្មងមានណាខ្ញុំស្មានតែគេស្លាប់វាទៅបងប្អូនសាហាវមែនទេណាមនុស្សបងប្អូនឃើញឡើងបិទផ្លូវនៅរ៉ាត់កំផែង53ហ្នឹងទៅដល់គេចាប់វាឲ្យសុំទោសពេលដែលគេចាប់វាបានវាភ័យវាថាវាសុំទោសអីចឹងណាដល់ពេលហើយគេក៏ឲ្យវានេះលុបជង្គង់ឲ្យផ្ទះមាត់ខ្លួនឯងផ្ទះមាត់ឲ្យប្រាប់វាត្រូវតែនិយាយសុំទោសរហូតចឹងណានិយាយពីភាពខុសឆ្គងរបស់វាទៅកាន់សាសនារបស់គេហើយគេចាប់កៅតងៅបងប្អូនអរគ្នាកៅតងៅក៏ប៉ូលីសទៅដល់ធ្វើអន្តរាគមន៍នេះគឺជារឿងមួយដែលបងប្អូនជាជនមូស្លីមធ្វើត្រឹមត្រូវហើយជាមួយនឹងពួកសត្វដេរឆានដែលថ្មិលអត់សាសនានេះដោយសារវាគឺជាប្រភេទមនុស្សម្នាក់ដែលតែងតែប្រមាថមើលងាយទៅដល់សាសនាគេផ្សេងបងប្អូនបានចាំទេពីទង្វើរបស់វាបានបំផ្លាញសាសនាហិណ្ឌូដែលតំណាងឲ្យព្រះនារាយគឺវាបានកំទេចហើយវាបាត់សោកចំអកពេញប្រទេសទៀតរឿងនេះក៏ខាងកាន់សាសនាហិណ្ឌូនឹងក៏មានកំហឹងពុះកញ្ជ្រោលជាមួយវាដែរប៉ុន្តែគេអត់ដៃដល់ដូចខាងបងប្អូនប្រជាជនមូស្លីមទេបងប្អូនណាលេងឲ្យសោកបានទេជាមួយនឹងព្រះរបស់គេជាមួយនឹងសាសនារបស់គេហើយខ្ញុំក៏គ្រប់គ្រងជាមួយនឹងបងប្អូនប្រជាជនមូស្លីមនឹងដែរគួរតែចំណាត់ការជាមួយនឹងពួកណាដែលមានគំនិតថ្មិលអត់សាសនាដែលតែងតែប្រមាថមើលងាយដល់សាសនារបស់គេបែបហ្នឹងនេះពួកមឹងគូហ៊ានข่าวនេះแล้วนะกูสนับสนุนเต็มที่เลยนะครับไปถึงประชาชนมุสลิมผู้คนทำถูกต้องแล้วค่ะเพราะว่าสันดานของผู้ประชาชนสยามหรือก็ไทยเนี่ยมันมีนิสัยไม่ดีหรอกค่ะมันชอบยึดยามันชอบดูถูกไปถึงศาสนาของเขาการที่ผู้คนทำเนี่ยมันเป็นเรื่องที่เยี่ยมมากค่ะผู้คนจะเล่นงานพวกมันให้หนักแล้วจะโชว์ให้เห็นว่าศาสนาแล้วพระของผู้คนอ่ะคือเป็นเรื่องที่มีขาไม่ใช่พวกมันเอามาเล่นธรรมดาแบบนี้มันไม่ได้มันเป็นเรื่องที่พวกมันต้องเจอโทษให้หนักนะคะฉันเป็นคนหนึ่งช่วยสนับสนุนการกระทำของพวกคนไปถึงคนนั้นอ่ะมันเป็นเรื่องที่เยี่ยมมากค่ะนะคะเนี่ยไอ้พวกสยามนิสัยพวกมึงอ่ะมันติดกับสันดานเห็นไหมสันดานที่พวกมึงชอบดูถูกชอบเหยียบยามไปถึงศาสนาของเขาตอนนี้กำลังจะส่งผลให้พวกมึงละเดี๋ยวพวกมึงก็ยังเจออีกเยอะแน่นะเพราะว่าสันดานพวกมึงมันชั่วตั้งแต่กำเนิดมามันติดนิสัยไงนิสัยมันชอบดูถูกเขามันเปลี่ยนไม่ได้แล้วเวลาไปเล่นเจอของดีเป็นไงล่ะจัดหนักเต็มทีเลยค่ะเยี่ยมไหมបាទនៅបងប្អូនទាំងគ្នាអញ្ចឹងនេះហើយគឺជាលទ្ធផលនៃការមាក់ងាយទៅស្និទ្ធស្នាលនៅប្រទេសនឹងជនជាតិដទៃផ្សេងទៀតឥឡូវនេះគឺលទ្ធផលបងប្អូនណាគឺចាប់វាយបាទគឺចាប់មកឲ្យផ្ទះមាត់ខ្លួនឯងរហូតទៅដល់តែឲ្យអស់អារម្មណ៍នៃអស់កំហឹងរបស់បាទជនជាតិរបស់គេហ្នឹងបងប្អូនទាំងគ្នាហើយក៏មានការចាប់កោសក់បងប្អូនណាគឺចាប់ឈូសសក់ឲ្យតងៅក៏បានទៅតែម្ដងនេះហើយគឺជាលទ្ធផលនេះហើយដែល admin បាទគឺសម្រាប់mìnhឃើញវីដេអូនេះគឺពេញចិត្តខ្លាំងមែនទែនព្រោះដោយសារអីនេះទោះបីជាបាទជនជាតិឬក៏បាទខាងសាសនាមូស្លីមលោកធ្វើបែបនេះកាចក៏ពិតមែនប៉ុន្តែគឺជាភាពត្រឹមត្រូវព្រោះដោយសារគឺសាសនាគឺមិនអាចឲ្យនរណាដែលមកបាទប្រមាថបានទេបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងសម្រាប់ជូនទៅដល់ពុកម៉ែមីបងប្អូនទាំងគ្នាទស្សនាហើយយើងក៏សង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូថ្មីក្រោយទៀតបងប្អូនណាបាទជាចុងក្រោយសូមអរគុណសូមគោរពលា